មនុស្សធ្លាប់នៅក្បែរគ្នាធ្លាប់តែនៅជិតមនុស្សធ្លាប់តែជិតស្និទ្ធគៀកកាយប្រឡែងធ្លាប់សន្យានឹងគ្នាយ៉ាងណាក៏មិនលែងតែឲ្យនៅម្នាក់ឯងបែបនេះថ្ងៃនេះខ្ញុំឯកាពេលគ្មានអ្នកនៅជិតតើអ្នកមានធ្លាប់គិតចិត្តខ្ញុំឈឺចាប់ទេអ្នកបោះបង់ចោលខ្ញុំហើយទៅតាក់ទងគេធ្លាប់គិតដែរឬទេឈឺប៉ុណ្ណា